ស្វាគមន៍មកកាន់ Channel YouTube Online Sport TV រ៉ូណាល់ដូទាំងបានភាគហ៊ុនគ្រប់គ្រងជាង 50% នៅក្លឹប Real Valladolid វិរៈបរោះបាល់ទាត់ប្រេស៊ីលរ៉ូណាល់ដូបានក្លាយជាម្ចាស់ហ៊ុនធំរបស់ក្លឹប Real Valladolid បន្ទាប់ពីទាំងបានហ៊ុនគ្រប់គ្រង 50% នៅក្លឹបអេស្ប៉ាញមួយនេះ Valladolid កំពុងឈរលេខរៀងទី16ក្នុងក្របខ័ណ្ឌ La Liga 2018-2019 និងមិនទាន់ស្គាល់ជ័យជំនះនៅឡើយទេប្រធានក្លឹប Real Valladolid លោក Carlos Soares និយាយថាការមកដល់របស់ Ronaldo នឹងធ្វើឲ្យ Real Valladolid ល្បីល្បាញហើយនឹងធ្វើឲ្យក្លឹបមានគុណភាពជាងមុនមួយកម្រិតទៀត Ronaldo បានលេងឲ្យក្លឹបធំៗជាច្រើនដូចជា PSV, Barcelona, Inter Milan, Real Madrid និង AC Milan ក្នុងអាជីព18ឆ្នាំរបស់ខ្លួនរួមទាំងពីរគ្រាប់ក្នុងវគ្គផ្ដាច់ព្រាត់ World Cup 2002ដែលប្រេស៊ីលផ្ដួលអាល្លឺម៉ង់អតីតកំពូលខ្សែប្រយុទ្ធខាងលើបានឈ្នះពានកីឡាករឆ្នើមបំផុតលើលោក2ដងក្នុងឆ្នាំ1997និងឆ្នាំ2002អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV